សម្រាប់ព័ត៌មានកីឡាជាតិចុងក្រោយគឺងាកទៅកាន់ខេត្តសៀមរាបដោយអង្គការមជ្ឈមណ្ឌលធនធានស្ត្រីបើកយុទ្ធនាការប្រកួតបាល់ទាត់មិត្តភាពដើម្បីបញ្ឈប់អំពើហិង្សាលើស្ត្រីនិងក្មេងស្រីអង្គការមជ្ឈមណ្ឌលធនធានស្ត្រីបានជ្រើសរើសយកយុទ្ធនាការប្រកួតកីឡាបាល់ទាត់បែបមិត្តភាពក្នុងយុទ្ធនាការ16ថ្ងៃដើម្បីបង្ហាញឲ្យមនុស្សទូទៅបញ្ឈប់អំពើហិង្សាលើស្ត្រីនិងក្មេងស្រីនិងចូលរួមលើកកម្ពស់ការយល់ដឹងអំពីសិទ្ធិស្ត្រីសិទ្ធិក្មេងស្រីនិងអំពើហិង្សាក្នុងគ្រួសារយុទ្ធនាការនេះធ្វើឡើងនៅតារាងបាល់ទាត់ជន្លង់សង្កាត់សាលាកំរើកក្រុងសៀមរាបខេត្តសៀមរាបដោយមានអ្នកចូលរួម170នាក់មកពីស្ថាប័នកិច្ចការនារីវិស័យអប់រំសិស្សសាលាព្រមទាំងក្រុមយុវជនស្ម័គ្រចិត្តក្រុមបាល់ទាត់របស់គម្រោងទីក្រុងសុវត្ថិភាពរបស់ក្មេងស្រីនិងសិស្សរបស់អង្គការដៃគូចំនួន5ផងដែរលោកស្រីខឹមពិសីនាយិកាអង្គការមជ្ឈមណ្ឌលធនធានស្ត្រីមានប្រសាសន៍ថាការជ្រើសរើសយកការប្រកួតបាល់ទាត់មិត្តភាពក្នុងឱកាសយុទ្ធនាការ16ថ្ងៃដើម្បីបញ្ចុះអំពើហិង្សាលើស្ត្រីនិងក្មេងស្រីដើម្បីបង្ហាញឲ្យឃើញថាក្មេងស្រីក៏មានសិទ្ធិចូលរួមនៅសកម្មភាពផ្សេងៗដូចបរិយាដែរមិនថាសកម្មភាពកីឡាសិទ្ធិសេរីភាពផ្សេងៗក៏ដោយមួយវិញទៀតការលេងកីឡាជួយលើកកម្ពស់ដល់ពួកគេអំពីសុខភាពរាងកាយនិងផ្លូវចិត្តព្រោះកីឡាធ្វើឲ្យការកាត់បន្ថយនូវភាពតានតឹងគោលបំណងគឺដើម្បីប្រារព្ធពិធីយុទ្ធនាការបញ្ឈប់អំពើហិង្សាលើស្ត្រីនិងក្មេងស្រីជាចម្បងហើយគោលបំណងមួយទៀតគឺដើម្បីលើកកម្ពស់ពីសមភាព gender ដែលក្មេងស្រីក៏អាចចូលរួមធ្វើសកម្មភាពដូចជាក្មេងប្រុសដែរយើងចង់ឲ្យប្រជាជនហើយនឹងទូទាំងពិភពលោកព្រមទាំងប្រជាជននៅប្រទេសកម្ពុជាបានយល់ដឹងថាក្មេងស្រីនិងស្ត្រីក៏មានសិទ្ធិដូចជាក្មេងប្រុសអាចចូលរួមសកម្មភាពផ្សេងផ្សេងទោះបីកីឡាក៏គាត់អាចជាផ្នែកមួយដែលគាត់អាចចូលរួមក្នុងសកម្មភាពនឹងដែរហើយយើងក៏ចង់ឲ្យប្រជាជនបានមើលឃើញថាសកម្មភាពហ្នឹងគឺជាយុទ្ធនាការសកលមិនមែនជាយុទ្ធនាការដែលធ្វើតែនៅក្នុងប្រទេសកម្ពុជាទេព្រោះយើងចង់ឲ្យប្រជាជនហើយនឹងបានយល់ដឹងថាផលប៉ះពាល់នៃអំពើហិង្សាតាកតងនឹង gender គឺមិនមែនជារឿងដែលគួរទទួលយកបន្តទៅទៀតអញ្ចឹងយើងរួមគ្នាដើម្បីបញ្ឈប់តំណាងមន្ត្រីកិច្ចការនារីខេត្តសៀមរាបបានលើកឡើងថាក្រសួងកិច្ចការនារីតែងតែរៀបចំយុទ្ធនាការ16ថ្ងៃដើម្បីបញ្ឈប់អំពើហិង្សាលើស្ត្រីនិងកុមារជារៀងរាល់ឆ្នាំចាប់ពីថ្ងៃទី25ខែវិច្ឆិកាដល់ថ្ងៃទី10ខែធ្នូនៅថ្នាក់ជាតិនិងក្រមជាតិព្រោះអំពើហិង្សាគឺជាបញ្ហាសំខាន់សម្រាប់ស្ត្រីជាច្រើននៅជុំវិញពិភពលោកទោះបីជាមានចលនាជាច្រើនដើម្បីបញ្ឈប់អំពើហិង្សាទាក់ទងនឹង gender ដែលកំពុងអនុវត្តប្រចាំថ្ងៃឬ365ថ្ងៃក្នុងមួយឆ្នាំក៏ដោយក៏ប៉ុន្តែយុទ្ធនាការ16ថ្ងៃនេះនៅតែជាផ្នែកមួយដ៏សំខាន់នៃការខិតខំដើម្បីធានាសុវត្ថិភាពនិងសន្តិសុខរបស់មនុស្សគ្រប់រូបនៅក្នុងសង្គមហើយយុទ្ធនាការ16ថ្ងៃជាសកម្មភាពនិងវេទិកាដ៏ជាក់លាក់មានប្រសិទ្ធភាពយ៉ាងទូលំទូលាយក្នុងការចូលរួមផ្សព្វផ្សាយនិងទប់ស្កាត់អំពើហិង្សាលើស្ត្រីនិងកុមារដែលកើតមានឡើងនៅក្នុងស្ថានភាពជាក់ស្ដែងជាពិសេសក្នុងការផ្ដល់និងបញ្ជ្រាបសារគន្លឹះព័ត៌មានចាំបាច់តាកតងទៅនឹងផលប៉ះពាល់នៃអំពើហិង្សាទៅដល់សាធារណជនសហគមន៍ក្នុងការផ្លាស់ប្ដូរផ្នត់គំនិតអវិជ្ជមានឬផ្នត់គំនិតយល់ច្រឡំមួយចំនួនលើស្ត្រីនិងក្មេងស្រី។